សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីអស់សគុណកញ្ញានឹងគូដណ្ដឹងជួបនៅបទពិសោធន៍ថ្មីមួយទៀតហើយគឺញ៉ាំស៊ុបក្នុងបន្ទប់ទឹកកក8អង្សាសេទំនាក់ទំនងស្នេហារវាងតារាចម្រៀងដ៏ល្បីឈ្មោះក្នុងផលិតកម្មរស្មីហងមាសអុកសកុនកញ្ញាជាមួយនឹងអនាគតស្វាមីកាន់តែមានភាពផ្អែមល្ហែមខ្លាំងណាស់ក្នុងមួយរយៈពេលចុងក្រោយនេះក្រោយពីបានដឹកដៃគ្នាភ្ជាប់ពាក្យដោយមានការព្រមព្រៀងគ្នាដោយចិត្តនឹងចិត្តនឹងដឹងឮពីចាស់ទុំទាំងសងខាងហើយក៏តែងតែបង្ហោះរូបភាពចូលរួមកម្មវិធីផ្សេងៗជាហោហែជាមួយគ្នាផងដែរចំណែកកាលពីពេលថ្មីៗនេះទៀតគ្រាន់តែចូលដល់ឆ្នាំ2019ភ្លាមអបសកុនកញ្ញានិងដៃគូបាននាំគ្នាទៅដើរលេងកំសាន្តនៅក្រៅប្រទេសប្រកបដោយភាពរីករាយស្និទ្ធស្នាលជាខ្លាំងជាមួយនឹងធាតុអាកាសដ៏ត្រជាក់ផងដែរនៅក្នុងថ្ងៃនេះពួកគេបាននាំគ្នាទៅកន្លែងមួយទៀតហើយដែលមើលទៅគឺពិតជាប្លែកខ្លាំងណាស់គឺពួកគេបាននាំគ្នាទៅញ៉ាំស៊ុបនៅក្នុងបន្ទប់ទឹកកកដែលមានសីតុណ្ហភាពដក8អង្សាសេមិនដឹងថាត្រជាក់យ៉ាងណានោះទេជាក៏ពិតជាប្លែកទៀតហើយកញ្ញាអុកសុគន្ធកញ្ញានឹងគូដណ្ដឹងគឺគាត់បានមានដំណើរកំសាន្តទៅលេងនៅក្រៅប្រទេសហើយនៅក្នុងពេលនេះដែរគឺគាត់បានធ្វើការចូលនៅក្នុងបន្ទប់ដែលមានសីតុណ្ហភាពដក8អង្សាសេគឺថាពិតជាត្រជាក់ខ្លាំងមែនទែនគឺបង្ហាញអំពីភាពថ្មីសម្រាប់គាត់នៅក្នុងបន្ទប់ដែលមានសីតុណ្ហភាពយ៉ាងត្រជាក់បែបនេះគឺថាពិតជាស្វិតខ្លាំងមែនទែនពួកគាត់ទាំងពីរនាក់គឺលួចច្រណែនហើយយើងដឹងហើយថាមួយរយៈពេលចុងក្រោយនេះក្រោយពីពួកគាត់ទាំងពីរនាក់បានភ្ជាប់ពាក្យនឹងគ្នារួចមកគឺថាបង្ហាញនៅភាពផ្អែមល្ហែមជាមួយនឹងគ្នាមិនថាតែការដើរលេងដំណើរកំសាន្តឬមួយក៏ការជប់លៀងខួបកំណើតអ្វីនោះទេគឺពួកគាត់តែងតែបង្ហោះនៅរូបភាពស្និទ្ធស្នាលជាមួយនឹងគ្នាធ្វើឲ្យ fan ក៏ដូចជាបងប្អូនយើងជាច្រើនមានការចង់លើសជាតិស្ករទាំងអស់គ្នាហើយគឺពិតជាច្រណែនពួកគាត់មែនទែនចា៎ហើយតាកតងនឹងអត្តបទមួយនេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា